ថ្ងៃនេះទៅធ្វើការនៅរោងចក្រទេគឺខ្ញុំគិតថាសុំពេលពី3ថ្ងៃទៀតសុំពេលពី3ថ្ងៃនេះលោកសុំទៅធ្វើអីមិនក៏មិនសុំ3បន្ថែមហ្មងទៅធ្វើតរៈនេះឲ្យរួចទៅណាធរៈធរៈអីទៅបងតារាអរគុណណាស់ អ់อมันแม่นเด้ខ្ញុំនឹកថាលោកមានតរៈត្រូវទេនេះមិនមែនសុំតាដើរលេងទេណាកាប់ប៉ុតើខ្ញុំមានតរៈប៉ុណ្ណាតរៈសំខាន់ណាស់ណានេះលោកធ្វើតែពី3ថ្ងៃរួចដែរគឺចាំមើល
ជាងខ្ញុំអាចសុំបានទេបាទម៉ាក់តិចទៀតគេមកដល់ហើយសំបូរថ្ងៃនេះឯងទៅធ្វើការទៅມັນចាំបាច់គិតអីច្រើនទេហើយណាពីចិត្តនោះឲ្យគេតណែនាំការងារឯងទៅមកណារ៉ាហើយបងសាយរឿងអីគេគ្មានអីទេលោកស្រីចាម្ដាយលោកសំបូរក៏បានតាក់តងថាគាត់មិនស្រួលខ្លួនទេគាត់ឲ្យលោកសំបូរនេះប្រញាប់តើឥឡូវនេះចាអូនទៅជាមួយដែរណាអត់អីទេវិលសុំអញ្ញាលោកប៉ាអ្នកម៉ាហើយមិនក៏គាត់មិនទេតាមទូរស័ព្ទដៃមកគេគេមានចេតនាអីផ្សេងទៀតដែរចាលោកតោអ្នកស្រីចន្ទាបានទេម្ដាយប៉ុន្តែលោកសំបូរបានបាត់ទូរស័ព្ទអូយ៉ាងម៉េចដែរបងហើយគេនេះមានចេតនាអីដែរក៏អត់ទេនេះខ្ញុំខូចចិត្តខ្លាំងណាស់លោកប៉ានេះលោកប៉ាមិនពេញចិត្តបងសំបូរចេញមុខចេញមាត់តែម្ដងទេលោកប៉ាមិនពេញចិត្តមែនអត់ត្រូវហើយហើយប៉ាក៏មិនជួយចិត្តលាក់ទុកខាងក្នុងដែរប៉ាអូនវិលហីវិលធ្វើចិត្តអត់ជាក់ទេណាលោកប៉ាគាត់គាត់តែនិយាយលេងជាមួយអូនតាអូនចាំបាច់ខឹងលោកប៉ាព្រោះអីតោះថ្ងៃនេះជីឡានធ្វើការជាមួយបងណាព្រោះថាយើងត្រូវរៀបចំពិធីឆ្លងឆ្នាំថ្មីផងណាលោកប៉ាអ្នកម៉ាក់ខ្ញុំទៅណាតើយើងខុសចិត្តដល់បងអូយតោះតោះមិនយល់ពីសារតាមណាបងថាកម្មវិធីឆ្លងឆ្នាំណាបងជួយស្បាជួយពេកហើយនេះវានៅតិចផងតាបាទបងចាំជួយផ្ញើលុយឲ្យវិសាលបាទបងពោលថាខ្ញុំក៏ខានទៅយកដែរហើយនេះបងខ្លាចបងរឿងគឺបងអនុញ្ញាតតារាមានហ្នឹងសុភាពស្រឡាញ់បងប៉ុណ្ណាគឺបងស្រឡាញ់នឹងប៉ុណ្ណាអាចនិយាយថាលើពីនឹងក៏បានដែរហើយបងក៏យកចិត្តណារិនដែរព្រោះអីបងមិនដែរស្រឡាញ់នឹងបាទបងតោះបើសិនជា collection ថ្មីនេះមិនកើតទេយើងត្រូវកាលថ្ងៃទៀតទេប្រយ័ត្នធ្វើមិនទាន់គេណាបងតារាដូរអ្នកឆ្នៃមកថ្មីតែគ្រាក្រោយវៃវៃក៏បានផ្លាស់ប្រាឆ្លាតចាស់បានទេThank you.
chơi cái tay công là thức mọ môi môi là năng đúng chả nè rồi đăng cái ca nghe cái bậc thăm ra phong thằng đi còn chân ra cho tay nhập chân ra chăm tay tiết khi nhóm tập trung xong rạch ba nè cô trong á cứ chơi cầm đủ một khao cả bồi đi lại chơi mong muốn xa không ai cuốn vậy mà nói lộ tên khao phô bồi tao lọc xa mày cả mình ấy thế nào bao giờ ra dương ra thì sao người ta nhung chăm vô chứ đấy nhung bên chợ là mùi nè à hào qua pi nè pro tha mơ tới bị xa mơ ở đây vinh đôi chị hư hẳn tê vì lại bóng tha như cầm gió hư hà về pro tha nó khăng bay ở đó sẽ tới cách mình sơ lỗ không cô tại phơ màu thon mà đá ba này xong cầm đồ mua chết ba này cho nên đến trăm tiền gì thì nó khó nhung bên này nhung trong bây giờ làm pin ngay chết ba nữa chắc ba này nè cắt tờ lọt thử phơ tam cầm lọt á muốn khai mặt thằng này chắc nữa ព្រោះថាស
song say ta tờ lọc tơ tờ lọc mau vì đôi ta còn đùa cha nữa bà sân chia của lịch sân thamay nè mình cài đó dương thần căn ngay về đây bây giờ thưa mình toàn kia đó. Vâng rồi đấy đồ này chai một thamay nè alo cha con chạy đi thưa cao từ đầu bông đấy. ក្រោយអ្វីៗក៏បានផ្លាស់